ថ្ងៃនេះអាមួយនេះវា270អញ្ចឹងខ្ញុំដឹងតែប្រហែលជាមិនមកដៃដែរទេអើខ្ញុំចង់ប្រអត់វាដែរតែចង់និយាយថាបើយើងអត់ឲ្យវាទៅវាស៊ីចោលអត់ស៊ីអញ្ចឹងវាអត់ដឹងអញ្ចឹងនិយាយវាទៅប្រហាត់ទៅប្រហាត់នឹងហៅវាចាយើងហៅវាបើវាអត់មកបានន័យថាវានេះវាអត់បានស៊ីអញ្ចឹងថ្ងៃនេះគឺខ្ញុំយកវាទៅខ្ញុំដាក់លើកន្លែងដែលខ្ញុំហៅហើយខ្ញុំចាំហើយជាមួយនាទី2អីអញ្ចឹងណាបាទហើយបន្តមកខ្ញុំហៅវាតែថ្ងៃមុនវា282សោះហៅមកដូចព្យុះដល់លើកនេះអត់អញ្ចឹងពងឆ្ងល់រឿងហ្នឹងបាទអញ្ចឹងជាមើលថ្ងៃនេះមើលទៅនោះមែនខ្ញុំហៅវាតាំងដីជាមួយខ្ញុំសាក់ដាក់វាដីហៅដែរមើលវាមិនមកដាក់លើដាក់ដីគោខ្ញុំរុំលុបសិនខ្ញុំអញ្ចឹងចំក្តៅហ្នឹងបើកាមេរ៉ាខ្ញុំលោតទៀតឡាចំក្តៅពេកលោតអស់ថ្មដាក់វាចោលមួយទៅបើវាមិនវាចោលដាក់វាចោលបន្តិចសិនណាទៅមើលអាការៈវាមិន
ចឹងខ្ញុំទៅហៅវាមួយហើយចិត្តអត់ឆ្ងាយទេចិត្តល្មមទេចឹងបើវាមិនមកទេខ្ញុំឈប់ហៅខ្ញុំយកទៅទុកហើយអូដើរទៅចិត្តអត់បានហៅដល់ណាខ្ញុំមើលមកលោលឹងហៅទៅដល់ណានេះមកចុះដីអងវាស្រែខ្ញុំបរហាន់ខ្ញុំត្រូវឆ្លងភូមិនេះមួយមកបានដល់វាស្រែខ្ញុំបរហាន ខ្ញុំដើរចូលទៀតខ្ញុំមានចំណៃនៅដៃនឹងវាមកអត់វាហៅទៀត